ខ្ញុំបាទសូមគ្រប់ជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាដូចអាយ៉ៃឆ្លើយឆ្លងប្អូនផ្លៃស្រីអូនលោកឈៀងណរិនលើកធម៌ព្រះថាកុំប្រើពាក្យមុសាទៅកាន់គេគ្រប់គ្នាដើម្បីចង់តែល្អខ្លួនឯងព្រោះក្រោយការឡាយវីដេអូបង្ហាញអារម្មណ៍របស់ខ្លួនជាចំហនៅរឿងរ៉ាវមួយចំនួនកាលពីយប់ម្សិលមិញរបស់ស្រីអូនចំពោះស្វាមីកាលនៅមានជីវិតនិងសាច់ញាតិខាងស្វាមីនោះពេលនេះលោកឈៀងណរិនដែលជាប្អូនប្រុសលោកឈៀងរតន៍បានបង្ហោះសារយ៉ាងចាក់ដោតជាបន្តបន្ទាប់ផងដែរក្រោយពីស្ងប់ស្ងាត់មួយរយៈមុននេះគេបានឃើញលោកឈៀងណរិនបានបង្ហោះសារបន្តបន្ទាប់នៅក្នុងបណ្ដាញសង្គមដោយបានភ្ជាប់ទៅនឹងពុទ្ធិការបស់ព្រះពុទ្ធាពុទ្ធិកាកុំប្រើពាក្យមុសាទៅកាន់គេគ្រប់គ្នាដើម្បីចង់តែល្អខ្លួនឯងព្រោះការពិតនៅជាមួយខ្លួនឯងជានិច្ចអ្នកមូអ្នកមូលុយពិតជាសំខាន់ប៉ុន្តែឧត្តមគតិនៅដឹងខុសត្រូវគឺសំខាន់ជាងលុយទៀតសាររបស់លោកឈៀងណរិនហាក់លើកឡើងហាក់ស្របគ្នាទៅនឹងស្រីអូនដែលបានទំនាយរឿងរ៉ាវគ្រួសាររបស់ខ្លួនក្រោយពីមរណភាពស្វាមីរយៈពេល3ខែកាលពីយប់មិញដោយបញ្ជាក់ថាចង់រកយុត្តិធម៌ឲ្យខ្លួនឯងក្រោយពីត្រូវគ្រួសារខាងប្តីនិងមហាជនជាច្រើនជេរប្រមាថធ្វើឲ្យជីវិតខ្លួនដូចធ្លាក់នរកទាំងរស់គេមិនទាន់ដឹងថាតើសាររបស់លោកឈៀងណរិននឹងអាចធ្វើឲ្យអ្នកនាងស្រីអូនមានកម្ដៅឡើងវិញឬបែបណាទេគណៈអ្នកនាងថានឹងបង្ហាញពីចំនួនទឹកប្រាក់ដែលជាបំណុលរបស់ស្វាមីជាងរដ្ឋទាំងរដ្ឋនិងឯកជនទាំងអស់ប្រសិនបើគ្រួសារខាងស្វាមីនៅតែបន្តបង្ហោះសារឌឺដងដល់រូបអ្នកនាងទៀតបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា